ជាម្សៅបំពងយើងចាក់ចូលឥឡូវស្លាប់មករបស់យើងបានរៀបរយហើយអស់ហើយប្រឡាក់ក៏ហើយអស់ដែរយើងយកវាទៅបំពងខ្លាញ់យើងក្តៅហើយយើងដាក់បំពងស្លាប់មករបស់យើងបានຫມត់ហើយយកដូចវាដាក់ចានមកទុកក្លុកជាមួយនឹងស្លាប់មករបស់យើងនៅកំពង់បំពងហ្នឹងស្លាប់មកយើងឡើងក្រហមតិចតិចឯនេះមើលទៅតំណងគួរចង់ញ៉ាំមែនទេស្លាប់មករបស់យើងបានរៀបរយហើយអស់ហើយបំពងក៏ហើយដែរយើងចាប់ផ្ដើមក្លុកវាជាមួយគ្រឿងនេះគឺជាហៃប៊ីម្ទេសរ៉ូឌីយើងចាប់ដាំក្លុកវាតើតំណងមែនតើនេះយ៉ាងខំអូយតំណងមែនតែនគួរចង់ញ៉ាំតែនេះនេះសាប់មករបស់យើងបានរៀបរយហើយអស់ហើយមើលទៅតំណងមែនតើគួរចង់ញ៉ាំណាតើញ៉ាំមួយពួកខ្ញុំ
ันนี้อ่ะหั่นนี่อ่ะอดหั่นอืมโอ้ยหั่นได้แช่งเหมือนแต่อันนี้ลูกอาดหอมมาดองมั้ยเหลือหอมอาดหอมมีอะไรแช่งตาหอมหอมคลั่งมองจะลุกอักรูเวนี่มามาใช่ไหมสวยเหมือนกันบ๊ายบายในแต่ออกนี่